ក្រសួងសុខាភិបាលនៅថ្ងៃទី22ខែសីហាឆ្នាំ2022បានចេញសេចក្តីប្រកាសព័ត៌មានបញ្ជាក់ពីការបន្តរកឃើញអ្នកឆ្លងកូវីដ-19ចំនួន22នាក់និងជាសះស្បើយចំនួន23នាក់សូមជម្រាបថាកត្រឹមការប្រកាសរបស់ក្រសួងសុខាភិបាលថ្ងៃទី22ខែសីហាឆ្នាំ2022កម្ពុជារកឃើញអ្នកឆ្លងកូវីដ-19សរុបចំនួន 131,300នាក់អ្នកជាសះស្បើយសរុបចំនួន 131,400នាក់ហេនឃ្យួរឱសថព្យាបាលឯកទេសសន្លាក់សរសៃឆ្អឹងសាច់ដុំ